ក៏មកកាន់មណ្ឌលជាយានយន្ត HK បឹងបៃតងសែនសុខជាយានយន្តនៅ HK មានភាពងាយស្រួលនិងកាន់តែរហ័សទាន់ចិត្តលោកអ្នកចំណាយតិចសន្សំនឹងចាយបានច្រើនធានាមិនយកកម្ដៃលើពី សូមអញ្ជើញមើលទស្សនាវិជ្ជាយានយន្តនៅ HK រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ចាប់ពីម៉ោង 7 ព្រឹកដល់ម៉ោង 5 ល្ងាច។